ចាចំពោះ equation of accounting យើងបាននឹងឲ្យគឺជាសមីការរបស់គណនេយ្យផងដែរចំពោះសមីការរបស់គណនេយ្យគឺមានទម្រង់ដូចជា asset ស្មើនឹង liability បូកជាមួយនឹង owner equity ឬក៏យើងហៅកាត់ a ស្មើនឹង l បូកជាមួយនឹង oe ក៏បានដែរយើងបាននឹងឲ្យថា asset គឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុន liability គឺជាបំណុលរបស់ក្រុមហ៊ុន owner equity គឺជាទ្រព្យធនម្ចាស់របស់ក្រុមហ៊ុនមូលហេតុដែលមានសមីការនេះកើតឡើងដោយសារតែទ្រព្យសម្បត្តិក្រុមហ៊ុនមិនមែនកើតឡើងដោយសារតែទ្រព្យធនម្ចាស់របស់ក្រុមហ៊ុនតែមួយដែលយកមកវិនិយោគនោះទេវាអាចកើតឡើងមួយចំណែកទៀតដោយសារតែក្រុមហ៊ុនគាត់មានបំណុលឧទាហរណ៍ថាជាធម្មតានៅពេលដែលយើងបង្កើតក្រុមហ៊ុនយើងតែងតែមានទ្រព្យសម្បត្តិរបស់យើងទ្រព្យធនម្ចាស់របស់យើងក្នុងការវិនិយោគមួយចំណែកអាចមួយចំណែកទៀតយើងអាចទៅខ្ចីពីធនាគារដើម្បីមកបង្កើតប្រកបអាជីវកម្មរបស់យើងអញ្ចឹងបំណុលដែលយើងទៅខ្ចីពីធនាគារយើងមានកាតព្វកិច្ចសងនៅថ្ងៃអនាគតកាតព្វកិច្ចដែលយើងសងនៅថ្ងៃអនាគតដោយសារតែយើងប្រកបអាជីវកម្មសិនខ្ចីពីធនាគារដើម្បីមកប្រកបអាជីវកម្មនៅពេលដែលយើងទទួលបានប្រាក់កម្រៃឬយើងទៅយកទៅសងធនាគារអញ្ចឹងទាំងអស់នោះហើយបំណុលដែលយើងខ្ចីពីធនាគារបូកជាមួយនឹងទ្រព្យធនម្ចាស់ដែលយើងមានសរុបទាំងពីរនេះគឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនទាំងអស់ដែលយើងហៅថា asset ស្មើនឹង liability បូកជាមួយនឹង owner equity ផងដែរចាចំពោះ increasing and decreasing of accounting category នេះគឺសំដៅទៅលើការកើនឡើងនិងការថយចុះនៃប្រភេទរបស់គណនេយ្យនីមួយៗផងដែរយើងបានដឹងរួចមកហើយតកតងទៅនឹងប្រភេទរបស់គណនេយ្យគឺមានចំនួន5 asset liability owner equity revenue ព្រមទាំង expense ផងដែរអញ្ចឹងនៅក្នុងការកត់ត្រាគឺយើងត្រូវចងចាំឲ្យតាមលំដាប់វិធីងាយៗក្នុងការចាំតាមលំដាប់ទី1យើងត្រូវដឹងថាasset គឺលំដាប់ទី1លំដាប់ចុងក្រោយបង្អស់គឺជា expenses អញ្ចឹង asset ហើយនឹង expenses នៅពេលដែលកើនឡើងគឺកើននៅ debit នៅពេលដែលថយចុះគឺថយនៅ credit ផងដែរចំពោះ liability owner equity revenue 3កណ្ដាលហ្នឹងនៅពេលដែលកើនឡើងគឺកើនឡើងនៅ credit នៅពេលដែលថយចុះគឺថយចុះនៅខាង debit ផងដែរវិធីងាយៗក្នុងការចាំគឺបែបនេះអញ្ចឹងនៅពេលដែល asset កើនឡើងយើងត្រូវកត់ត្រានៅខាង debitថយចុះកត់ត្រានៅខាង credit liability កើនឡើងយើងត្រូវកត់ត្រានៅខាង credit ថយចុះនៅខាង debit ផងដែរនៅពេលដែល owner equity កើនឡើងយើងត្រូវកត់ត្រានៅខាង credit ថយចុះនៅខាង debit ផងដែរ revenue កើនឡើងនៅខាង credit ថយចុះនៅខាង debit expense កើនឡើងនៅខាង debitថយចុះនៅខាង credit ផងដែរនេះគឺជា increasing and decreasing of accounting category ផងដែរចា ចំពោះ contra account យើងនឹងឲ្យ contra account គឺជាគណនីដែលផ្ទុយពីប្រភេទគណនីផ្ទុយឧទាហរណ៍ថាដូចជា asset យើងបានដឹងហើយថា asset គឺកើនឡើងនៅខាង debit ថយចុះនៅខាង credit ផងដែរនៅក្នុងនេះខ្ញុំបានដាក់ថា asset គឺមាន2 accumulated depreciation ហើយនឹង allowance for doubtful account ផងដែរទាំង2នេះគឺស្ថិតនៅក្នុង asset អញ្ចឹងនៅពេលជាធម្មតាជាទូទៅនៅពេលដែលយើងកលៃទៅថាអូវាគឺជា asset នៅពេលដែលវាកើនឡើងគឺកើនឡើងនៅខាង debit ហើយវាត្រូវតែកើនឡើងនៅខាង debit ប៉ុន្តែជាការពិតគឺវាផ្ទុយពីព្រោះវាគឺជា contra account បើសិនជា asset កើនឡើងនៅខាង debit contra account របស់ asset ត្រូវកើនឡើងនៅខាង creditអញ្ចឹង asset កើនឡើងនៅ debit contra របស់ asset គឺកើនឡើងនៅខាង creditផងដែរនេះគឺយើងត្រូវតែចងចាំចំពោះ contra account ផងដែរចំពោះ liability ក៏ដូចគ្នាដែរ liability យើងដឹងហើយបំណុលគឺកើនឡើងនៅខាង credit អញ្ចឹងក្នុងបំណុល liability គឺមាន2 discount on bond payable ហើយនិង discount on notes payable ផងដែរទាំង2នេះគឺស្ថិតនៅខាង liability បើសិនជា liability កើនឡើងនៅខាង credit discount ដែលជា contra account របស់ liability ត្រូវកើនឡើងនៅខាងdebit ផងដែរត្រូវតែផ្ទុយគ្នាចាត equity យើងដឹង equity វាមាន dividend ហើយនិង treasury stock ឬក៏ share ទាំងពីរនេះគឺស្ថិតនៅក្នុង contra account របស់ equity កាលណា equity កើនឡើងជាធម្មតា equity កើនឡើងនៅខាង credit អញ្ចឹង dividend ហើយនិង treasury stock នេះគឺត្រូវតែកើនឡើងនៅខាង debit ផងដែរផ្ទុយគ្នា revenue ក៏ដូចគ្នាកើនឡើងនៅខាង credit
ថយចុះនៅខាង debit ផងដែរអញ្ចឹង sell return and allowance ហើយនឹង sell discount នេះគឺត្រូវកើនឡើងនៅខាង debit ផងដែរចំពោះ expenses ក៏ដូចគ្នាទៅនឹង asset ផងដែរ expenses គឺកើនឡើងនៅខាង debit កើនឡើងថយចុះនៅខាង credit អញ្ចឹង purchase return and allowance ហើយនឹង purchase discount ត្រូវកើនឡើងនៅខាង creditគឺត្រូវតែផ្ទុយគ្នានេះហើយគឺជាអត្ថន័យរបស់ contra account ផងដែរ